ហេសួស្តីបងប្អូនអស់គ្នាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំទាំងពីរនាក់បានមកកយគុណទេសភាពដ៏ស្រស់ត្រកាលនៃផ្ទៃទឹកទន្លេនៅទីក្រុងភ្នំពេញថ្ងៃនេះដោយសារឃើញទឹកទន្លេនឹងវាស្អាតអញ្ចឹងទៅក៏ចង់ឲ្យបងប្អូនយើងបានទស្សនាហើយនៅពេលដែលយើងបានមើលវីដេអូស្អាតជាប់ទាក់ទងនឹងផ្ទៃទន្លេទស្សនភាពស្អាតអញ្ចឹងបងប្អូននឹកឃើញអនុស្សាវរីយ៍បទចម្រៀងអីចឹងណាបាទដែលលើបទលោកកៅសរ៉ាត់គាត់ច្រៀងឡូរំដួលកចេះហ្នឹងហើយបទគាត់ច្រៀងឲ្យផ្ទៃទន្លេជាគេដាក់មួយបទចេះច្រៀងហ៎ចេះតិចតិចចេះតិចតិចមកច្រៀងមិនព្រមបាច់ច្រៀងនោះខ្លះគេតែបទហ្នឹងនឹកឃើញទន្លេនឹកឃើញមកបងប្អូនឲ្យផ្ទៃទន្លេជាគេធម្មជាតិនឹងខ្លែងហើប្រងព្រាតអីយ៉ាងមិនតែអត់មានឃើញខ្លែងអត់មានឃើញអីទេហើយមានតែខ្យល់ហើយនឹងផ្ទៃស្មៅបែកក្រោមខាងក្រោយហ្នឹងគឺល្អឥឡូវចេះកុំឲ្យយើងវីដេអូយើងទៅទេខ្ញុំសូមលើកបង្ហាញពាក្យមួយជាប់ទាក់ទងនឹងខ្មែរដែលប្រើប្រាស់រាល់ថ្ងៃគឺពាក្យទន្លេដោយសារតែផ្ទៃបែកក្រោមខាងក្រោយរបស់យើងនេះគឺវាមានផ្ទៃទន្លេស្អាតពាក្យទន្លេហ្នឹងតាមកពុទ្ធទៅវាអត់មានអីជាអាចកំបាំងឲ្យថ្មីអីទេអញ្ចឹងណាពាក្យទន្លេហ្នឹងប៉ុន្តែគាត់បងប្អូនខ្លះគាត់សរសេរអត់ត្រូវដែរពាក្យទន្លេសេះត្រូវគាត់សរសេរទន្លេជាងគាត់សរសេរតាក់លេជឺតទៅចុច2ទៅហើយលេឡូដាក់ស្អីទៅក៏មានបាទតាមកពុទ្ធពាក្យទន្លេបើយើងសរសេរឲ្យត្រឹមត្រូវគឺតណូជាងឡូដាក់ស្អីទន្លេបាទនឹងយើងអានថាទន្លេថៃគេអានថាលេថាលេហ្នឹងបើតាមប្រសាសសម្ដេចសង្ឃរាជជួនណាតព្រះអង្គមានធរណីការមានប្រើបន្ទូលថាបើខ្មែរយើងទន្លេហ្នឹងយើងហៅដូចជាទន្លេមេគង្គទន្លេសាបអីយើងហៅទន្លេបាទថៃថាលេហ្នឹងគេសំដៅសមុទ្រវិញថាទឹកវាធំលហលហាយដូចសមុទ្រអញ្ចឹងណាបាទអាហ្នឹងគេហៅសមុទ្រវិញអាសមុទ្រមួយទៀតហ្នឹងអានឹងវាសមុទ្រដែរប៉ុន្តែគាត់ណាពាក្យទន្លេហ្នឹងថៃក៏អាចប៉ងយកទៅសមុទ្រដែរអញ្ចឹងហើយបានជានៅក្នុងសម្ភិសអសរសាស្ត្រខ្មែរហ្នឹងលោកឲ្យយើងពិចារណាដូចពាក្យទន្លេសាបនេះទន្លេសាបនៅខាងនេះនេះខាងនេះទន្លេសាបនេះទន្លេមេគង្គបាទបាទហើយនេះទន្លេមកហើយទន្លេ4មុខបាទទន្លេ4មុខអញ្ចឹងពាក្យទន្លេសាបសម្ដេចលោកមានបន្ទូលថាបើមានទន្លេសាបវាគួរតែមានទន្លេប្រៃអញ្ចឹងណាណាបាច់បានហៅថាទន្លេសាបព្រោះទន្លេហ្នឹងវាមិនប្រៃទន្លេសាបវាមានប្រៃមកពីណាបាទអញ្ចឹងណាអញ្ចឹងបានថៃគេហៅថាទន្លេទន្លេជឺតទន្លេជឿនគេមិញហ្នឹងនឹងសមុទ្រហៅថាសមុទ្រសាបអញ្ចឹងណាសមុទ្រមានប្រៃមានសានមកដោយសារយើងសំដៅយកអាទន្លេសាបនេះបាទអានឹងតាមកពុតរឿងហ្នឹងវែងឆ្ងាយច្រើនប៉ុន្តែគាត់ណាចង់ទាញមកវិញពាក្យទន្លេគឺយើងជាពាក្យខ្មែរសុទ្ធសាបយើងមានទន្លេសាបយើងមានទន្លេមេគង្គដែលជាប្រព័ន្ធធារាសាស្ត្រជាផ្លូវជលមាគរបស់យើងហើយខ្មែរយើងមួយចំនួនក៏គាត់មិនប្រើទន្លេពាក្យខ្មែរទេគាត់អាចប្រើជាអ្នកទីអ្នកទីហ្នឹងក៏ប្រែថាទន្លេដែរអ្នកទីភាសាហ្នឹងអ្នកទីភាសាខ្មែរឬក៏ភាសាកម្ចីដែរពាក្យតាមកពុតពាក្យហ្នឹងយើងកម្ចីមកពីបាលីកម្ចីដែរបាលីហាងអីនោះទេបាទអ្នកទីហ្នឹងណោតោដាក់ស្អីទៅអ្នកទីបាទទីហើយមានពាក្យមួយទៀតគេហៅថាកុនអ្នកទី
កសអូណូជាងណូហើយអ្នកទីធម្មតានឹងទៅកុននាទីបើន័យថាតលេតូចតលេតូចតលេណែវាងតូចតូចអីចឹងគេហៅកុននាទីអាហ្នឹងបើតាមខ្ញុំស្មានមើលទៅប្រហែលជាអាប្រែកទូចទូចមួយដែលវាហូរចូលមកតលេអាហ្នឹងគេកុននាទីហ្នឹងអាចហៅថាដៃតលេហើយចូលបឹងចូលឡើងបាទមានបឹងហូរប្រែកហូរអីហ្នឹងហើយប្រហែលជាអាហ្នឹងកុននាទីបៃមហានាទីអាហ្នឹងតលេធំតលេធំធំដែលហូរចូលសមុទ្រចូលអីជាដើមមានតែបាទអាហ្នឹងយើងហៅនាទីហៅតលេអញ្ចឹងបងប្អូនទស្សនានៅទិដ្ឋភាពផ្ទៃតលេទាំងមូលហ្នឹងគឺថាស្អាតវាជាសម្បត្តិធម្មជាតិនៃប្រទេសកម្ពុជាយើងដែលមានលក្ខណៈពិសេសមួយដឹងលក្ខណៈពិសេសអីទេតលេយើងគឺតលេសាបបាទបាទតលេសាបមានរដូវនេះយើងវាមានហូរឡើងហូរចុះបាទបាទតលេសាបណាបាទជាប្រព័ន្ធទឹកធារាសាស្ត្រមួយខែទឹកត្រូវហូរមកចុះមកក្រោមហូរមកដល់ពេលខែតលេទឹកតលេមេគង្គនៅខ្លាំងទៀតហូរចូលទៅនៅទៅប្រគ្រប់ទឹកនៅនោះវិញអញ្ចឹងយើងអត់ប៉ះទឹកប្រើទេប៉ុន្តែឥឡូវយើងដោយសារសម័យកាលវាប្រែប្រួលខ្លះទៅកសិធាតនឹងក៏រៀងដៅរៀងអីអញ្ចឹងទៅធ្វើឲ្យតំបន់ទឹកមួយចំនួនរៀងប្រែប្រួលដែរបាទដូចជាទំនប់ដូចជាអីអីដែលធ្លាប់នៅតាមមាត់តលេនៅតាមស្រុកភូមិតំបន់មួយចំនួននឹងរីងអស់ហើយឥឡូវបាទឥឡូវនៅតែតលេយើងមានលក្ខណៈពិសេសគឺមិនចេះរីងទេតលេយើងប៉ុន្តែមិនធានាទេណារាប់ពាន់ឆ្នាំទៀតក៏យើងអត់ដឹងថាយ៉ាងម៉េចដែរតែខាងមុខទៀតយើងមិនដឹងទេអញ្ចឹងបាទប៉ុណ្ណឹងចាស់បងប្អូនបាទតកតងនឹងតៃតលេខាងក្រោយហើយពាក់ព័ន្ធនឹងការបង្ហាញខ្លីមួយពាក្យតលេចាំបងប្អូនសូមធ្វើការទស្សនាបន្តទៀតខ្ញុំនឹងចែករំលែកនៅវីដេអូល្អៗជូនបងប្អូនបាទសូមអរគុណបាទសូមជម្រាបលា